Hello សួស្តីអ្នកទាំងអស់គ្នា Welcome back ជួបខ្ញុំទៀតហើយខ្ញុំចេញហួយស្វាគមន៍មកកាន់វីដេអូថ្មីអញ្ចឹងវីដេអូមួយនេះផងដែរគឺខ្ញុំចង់បាននិយាយទាក់ទងជាមួយនឹងជំងឺមួយគឺជំងឺសេមាន់អញ្ចឹងខ្ញុំឃើញថាជំងឺហ្នឹងក៏ភាគច្រើនគឺគាត់សម្បូរអ្នកកើតច្រើនដែរអញ្ចឹងខ្ញុំក៏ចង់មកនិយាយសង្ខេបទាក់ទងជាមួយនឹងជំងឺមួយហ្នឹងឲ្យអ្នកទាំងអស់គ្នាបានស្គាល់និងយល់អញ្ចឹងបើចង់ដឹងតោះទស្សនាវីដេអូវិញអ្នកទាំងអស់គ្នាជំងឺសេមាន់គឺជាជំងឺឆ្លងតាមរយៈការរួមភេទដែលហៅថា STD ដែលបង្កឡើងដោយវីរុសមួយដែលមានឈ្មោះថា HPV គឺ Human Papilloma Virus ហើយអឺចំពោះមូលហេតុគឺវាបង្កឡើងដោយសារវីរុស HPV នឹងឯងជាពិសេសគឺប្រភេទទី6និងទី11ដែលជាប្រភេទហានិភ័យទាបជាភាសាអង់គ្លេសគឺត្រូវបានគេហៅថា genital warts ឬក៏ anogenital warts ឬក៏គេអាចហៅថា condyloma acuminata នឹងឯងហើយរបៀបក្នុងការឆ្លងហ្នឹងគឺវាឆ្លងតាមរយៈការប៉ះពាល់ផ្ទាល់ពីស្បែកទៅស្បែកក្នុងពេលរួមភេទតាមរយៈទ្វារមារន្ធគូឬក៏តាមមាត់ហើយជាមួយនឹងអ្នកដែលគាត់ផ្ទុកមេរោគហ្នឹងហើយវាក៏អាចចម្លងពីម្ដាយទៅកូនក្នុងពេលសម្រាប់ផងដែររោគសញ្ញាគឺវាអាចកើតឡើងជាប្រភេទដុះសាច់ឬក៏ដុំពកតូចៗនៅតំបន់ប្រដាប់ភេទឬក៏រន្ធគូទហើយលក្ខណៈនៃដុំសាច់ហ្នឹងគឺវាលក្ខណៈជាកពុកសាច់តូចៗមួយឬក៏ច្រើនអាចដុះឡើងខ្ពស់ឬក៏សំប៉ែតធំឬក៏ទូចពេលខ្លះដុំសាច់ហ្នឹងវាប្រមូលផ្ដុំគ្នាបង្កើតបានជារាងដូចផ្កាខាត់ណាឬក៏សេមាន់ហើយកន្លែងដែលកើតហ្នឹងវាច្រើននៅលើលឹងទ្វារមាមាត់ស្បូនរន្ធគូទអណ្ដាតមាត់និងក៏កំពង់ករោគសញ្ញាផ្សេងទៀតគឺមានការលមាស់ឬក៏ឈឺក្រហាយនៅតំបន់កើតជំងឺហ្នឹងអាចមានធ្លាក់សចំពោះស្ត្រីពេលខ្លះអាចមានហូរឈាមនៅពេលរួមភេទហើយចំពោះផលវិបាកវិញទោះបីជាដុំសាច់អឺដុំសេមាន់ភាគច្រើនវាមិនបង្កគ្រោះថ្នាក់ធ្ងន់ធ្ងរក៏ដោយប៉ុន្តែវីរុស HPV ហ្នឹងក៏វាអាចបង្កជាផលវិបាកមួយចំនួនដែរដូចជាការរីកដុះដាលដុំសាច់ហ្នឹងវាអាចរីកដុះដាលកាន់តែច្រើននិងធំទៅធំទៅហានិភ័យមហារីកវីរុស HPV មួយចំនួនមិនមែនតែប្រភេទបង្កសេមាន់ទេវាអាចវិវត្តទៅជាមហារីកមាត់ស្បូនចំពោះស្ត្រីឬក៏មហារីកអង្គូតនិងមហារីកប្រដាប់ភេទកំពង់កចំពោះបុរសនិងស្ត្រីហើយចំពោះការព្យាបាលជាទូទៅគ្រូពេទ្យនឹងធ្វើរោគវិនិច្ឆ័យនិងណែនាំការព្យាបាលដូចជាលាបថ្នាំប្រើថ្នាំតាមវិជ្ជាសម្រាប់លាបលើដុំសាច់ហ្នឹងមួយទៀតគឺវះកាត់ដោយប្រើការព្យាបាលដោយចរន្តអគ្គិសនីឬក៏កាំរស្មី laser ដើម្បីបំផ្លាញដុំសាច់នឹងចេញមួយទៀតគឺត្រូវតមរួមភេទឬក៏ប្រើសមអនាម័យម្ដងពេលព្យាបាលហ្នឹងហើយត្រូវប្រាប់នឹងណែនាំដៃគូឲ្យមកពិនិត្យទោះបីជាពួកគាត់អត់មានរោគសញ្ញាអីក៏ដោយមួយទៀតចំពោះការការពារគឺត្រូវចាក់វ៉ាក់សាំង HPV ហ្នឹងព្រោះដោយសារវាអាចបង្ការការការនិយាយទៅវាអាចការពារការឆ្លងមេរោគមួយចំនួនធំដែរដែលបង្កឲ្យមានការជំងឺសេមាន់ហ្នឹងក៏ដូចជាមហារីកផ្សេងៗទៀតមួយទៀតគឺការរួមភេទដោយសុវត្ថិភាពប្រើសមអនាម័យគ្រប់ពេលរួមភេទហើយនឹងពិនិត្យសុខភាពយើងគួរតែមកពិគ្រោះនឹងពិនិត្យសុខភាពជាមួយនឹងគ្រូពេទ្យជំនាញបើសិនជាយើងមានសង្ស័យថាមានជំងឺហ្នឹងឬក៏ជំងឺកាមរោគផ្សេងទៀត OK អ្នកទាំងអស់គ្នាអញ្ចឹងវីដេអូមួយនេះគឺមានប៉ុណ្ណឹងទេអញ្ចឹងបើអ្នកទាំងអស់គ្នាមានចម្ងល់អាច comment នៅខាងក្រោមវីដេអូនេះឬក៏chat តាមរយៈ page របស់ខ្ញុំបានអញ្ចឹងជួបគ្នានៅវីដេអូក្រោយទៀត bye bye.